បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីស្រឡាញ់និងជាទីរាប់អានបងប្អូនណាបាទយើងខ្ញុំកាត់បានឡានមួយគ្រឿងទៀតហើយបានឡានមួយគ្រឿងទៀតហើយបងប្អូនណាម៉ាក Toyota Land Cruiser បងប្អូនម៉ាក Toyota Land Cruiser 013មកសុទ្ធបងប្អូនណាមកសុទ្ធ VIP ហើយមួយឡានមួយគ្រឿងនេះបងប្អូនណាខ្ញុំកាត់បានពីម្ចាស់ដើមដែលគាត់ទិញថ្មីម្ចាស់ទីមួយតែម្ដងបងប្អូនណាមិនបានទិញពីទី3ម្ចាស់ឯទេបងប្អូនណាម្ចាស់ទី1ដែលគាត់ទិញថ្មីប្រើថែណាបងប្អូនបាទឡានមួយគ្រឿងនេះបាទគាត់ប្រើថែណាហើយឆ្លាក់លេខក៏កប់ដែរបងប្អូនណា013 A ដុបបងប្អូនណាបាទ5995ឆ្លាក់លេខក៏កប់ដែរបងប្អូនហើយឡានមួយគ្រឿងនេះខ្ញុំនិយាយដែរថាធានាឡានអត់បុកអត់ប៉ះទឹកថ្នាំស៊ីនឹងអស់ម្ចាស់ដើមទី1ដែលគាត់ទិញថ្មីហ្នឹងគាត់ប្រើថែបងប្អូនបាទប្រើថែហើយបើបងប្អូនដាក់ចិត្តចង់រោបាទ013 VIP មកសុទ្ធបងប្អូនអាចចាក់តងលេខទូរស័ព្ទយើងខ្ញុំខាងលើបានណាបងប្អូនណាហើយមកឡានមកគ្រឿងនេះបងប្អូនដែលដាក់ចិត្តរងមិនខកបំណងទេបងប្អូនដោយសារឡាននៅថ្មីសំណុំស៊ីនសំខាន់ឡានអត់បុកអត់ប៉ះទឹកថ្នាំស៊ីនរបស់នឹងតែម្ដងបងប្អូនណាបាទប្រភេទឆ្នាំ013នៅទឹកថ្នាំស៊ីនរបស់អស់នោះបានន័យថាគាត់ប្រើថែណាបងប្អូនបាទប្រើថែមិនដែលមានឆ្កូតអីទេបងប្អូនបាទថ្មីកប់តែម្ដងបងប្អូនចាប់អារម្មណ៍អាចតាក់ទងលេខទូរស័ព្ទយើងខ្ញុំខាងលើបានណាបងប្អូនណាអរគុណជម្រាបលា